ឬទឹកដីអឺរ៉ាក់តែងតែរងការគម្រាមកំហែងនិងវាយប្រហារជារឿយៗពីសំណាក់ក្រុមសកម្មយុទ្ធស៊ីអ៊ីតមកតំបន់ដែលស្ថានទូតអាមេរិកតាំងនៅទៀតនោះនេះបើតាមការចេញផ្សាយដោយសារព័ត៌មានស្ពូនិកនៅរុស្ស៊ីថ្ងៃច័ន្ទទី 22 ខែកញ្ញាឆ្នាំ 2020ការព្រមានខាងលើធ្វើឡើងដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោកម៉ៃឃុំបេអូនៅក្នុងកិច្ចសន្យាតាមទូរស័ព្ទជាមួយប្រធានាធិបតីអឺរ៉ាក់លោកប៉ាហាំសាលីនិងនាយករដ